បាទសួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះយើងធ្វើការសម្ភាសជាមួយនឹងបលោកពូម្នាក់ទៀតហើយដែលគាត់មានបញ្ហាភ្នែកភ្នែកកន្ទុយថ្លែនអញ្ចឹងពូណាបាទតោះជំរាបសួរពូបាទជំរាបសួរបាទពូមានឈ្មោះដែរពូឈ្មោះដួងប៉ៃដួងប៉ៃបាទលោកពូអាយុប៉ុន្មានឆ្នាំហើយពូខ្ញុំអាយុ57ហើយ57ឆ្នាំបច្ចុប្បន្នពូរស់នៅទីណាបច្ចុប្បន្នខ្ញុំបានរស់នៅខ្ញុំរស់នៅភូមិរោងម៉ាស៊ីនរោងម៉ាស៊ីនបាទឃុំសង្កាត់អូអំបិលសង្កាត់អូអំបិលក្រុងសេរីសុផាន់ខេត្តបន្ទាយមានជ័យក្រុងសេរីសុផាន់ខេត្តបន្ទាយមានជ័យអញ្ចឹងយើងខ្ញុំបានទទួលដំណឹងថាពូមានបញ្ហាភ្នែកតែពីមុនមកពូអត់ទាន់បានទៅជាវថ្នាំ Queen Eye ទេតើពូបានសាកថ្នាំនេះតាមរយៈអ្នកណាតាមរយៈមិត្តភ័ក្តិស្គាល់គ្នាអញ្ចឹងទៅសុំគេសាកគេថាគេបានមកសុំគេសាកមើលសាកប្រហែលដងពូបាទ2ដង2ដងហើយទទួលផលមិនដែរពូឃើញទៅវាដាក់ដបងវាផ្សារតិចតិចតិចអញ្ចឹងទៅហើយដល់យូរយូរឡើងវាដូចតិចតិចបាទតិចហើយវាដូចឆ្លាស់ភ្នែកអូបាទបាទប្រហែលដងទៅ2ដងពូបាទ2ដងបាទដាក់បានទៅ2ដងតិចភ្នែកអូចឹងមួយទៀតចង់សួរថាពូថាតើនៅក្រុមការងាររបស់យើងដែលចុះមកសម្ភាសជាមួយខ្ញុំក្លុកក្លុកឆក់ឆក់នេះតើតើនេះអ្នកខ្លះគេថាពួកយើងនឹងទៅជួលគេមកសម្ដែងទេឲ្យនិយាយទេចេះតែនិយាយទេតែប៉ិតបតទៅគ្មានបានផលអីទេតែពួកខ្ញុំសម្ដែងជួលពូមែនឬក៏មិនអត់ទេបានជួលខ្ញុំទេបាទថាខ្ញុំទៅថាឃើញថ្នាំនឹងវាល្អវាដាក់ទៅវាមានវាតិចភ្នែកហើយវាដូចជាងឆ្លាស់ជាងមុនណាឆ្លាស់ភ្នែកជាងមុនក៏បានមកមកមកចូលមកសុភាក្នុងខ្ញុំបាទពូឃើញថាភ្នែកពូរៀងធ្ងន់ដែរពូនៅទុយថ្លែនណាតែពូប្រកបមុខរបរដែរថ្ងៃខ្ញុំនៅធ្វើស្រែបាទធ្វើស្រែអរគុណអញ្ចឹងសម្រាប់ពេលនេះបាទយើងខ្ញុំក៏អត់មានអីនិយាយច្រើនដែរបាទនេះគឺជាសម្ដីពិតរបស់លោកពូដែលបានសាកគាត់អត់ទាន់បានជាវទេក៏តែគាត់បានសុំមិត្តភ័ក្តិគាត់យកមកបន្តភ្នែកចំនួន2ដងហើយលទ្ធផលរបស់គាត់គឺថាត្រជាក់ភ្នែកនិងស្រឡះភ្នែកជាងមុនបាទជាក់ស្ដែងអញ្ចឹងសម្រាប់ពេលនេះបាទក្រុមហ៊ុន Cam Queen បាទបានជូនជាកដោរបស់លោកពូមួយមកប្រអប់នេះពូណារបស់នេះថ្លៃដែរក៏ប៉ុន្តែវាស័ក្តិសមនឹងគុណភាពមួយដបនេះតម្លៃ50ដុល្លារតែបើបងប្អូនជាវនៅក្នុងការ live តម្លៃ45ដុល្លារជាផលិតផលមកពីប្រទេសអាមេរិកអញ្ចឹងសង្ឃឹមថាពូនឹងទទួលបានលទ្ធផលល្អប្រសើរជាងមុនទៀតហើយថ្ងៃណាមួយយើងនឹងតាក់ទងពូដើម្បីមកសាកសួរជាមួយនឹងជំងឺរបស់ពូថាតើចាប់ពីដែលពូប្រើអានេះទៅវាបានទទួលផលល្អបែបណាណាពូណាបាទអញ្ចឹងចុងក្រោយបាទសូមលោកពូបាទមានមតិអ្វីខ្លះដើម្បីចង់ផ្ដាំផ្ញើទៅដល់បងប្អូនទាំងអស់លោកតាលោកយាយដែលមានបញ្ហាភ្នែកឲ្យមកប្រើជាមួយផលិតផលនេះចឹងសូមបងប្អូនទាំងអស់គ្នាដែលមានបញ្ហាភ្នែកគឺគឺថ្លែនឬក៏មានផ្សារភ្នែកអីភ្នែកក្រហមនេះអីក៏សូមមកប្រើផលិតផលនេះបាទបាទបាទផលិតផលនេះឃើញថាខ្ញុំបន្តទៅបាន2ដងនេះប៉ុន្តែឃើញវាស្រឡះភ្នែកបាទហើយវាត្រជាក់ភ្នែកហើយចឹងតែគឺទុយថ្លែនហ្នឹងវាមិនកិនដូចថាវាមិនកិនវាមិនដល់ណាស់ណាទេតែ2ដងពូណាតែ2ដងទេមានយោបល់អីទេតែប៉ុណ្្នឹងឯងសូមផ្ដាំបងប្អូនបាទអរគុណពូបាទអរគុណបាទចឹងជាចុងក្រោយបាទខ្ញុំបាទក៏សូមថ្លែងអរគុណបាទសម្រាប់ពុកម៉ែបងប្អូនដែលតែងតែជឿជាក់មកលើ Queen Eye ដែលជាថ្នាំបន្តភ្នែករបស់ក្រុមហ៊ុន Cam Queen របស់យើងដែលជាផលិតផលដែលនាំចូលពីប្រទេសអាមេរិកសុទ្ធសាធជូនពរលោកពូបាទសុខភាពល្អសំណាងល្អបាទជួបនៅឱកាសក្រោយទៀតពូណាបាទអរគុណច្រើនបាទអរគុណបាទបងប្អូនបើសិនជាមានបំណងចង់តាក់ទងជាមួយថ្នាំរបស់យើងអាចតាក់ទងតាមរយៈលេខទូរស័ព្ទដែលយើងដាក់នៅលើកញ្ចក់អេក្រង់នេះឬក៏អាចឆាតចូល page ផ្ទាល់